បាទប្រិយមិត្តទូរទស្សនិកជនទាំងអស់គ្នាមានគ្រោះថ្នាក់ចរាចរណ៍បានកើតឡើងរវាងជនជាតិចិននិងបុគ្គលិកដឹកម្ហូបអនឡាញបានបង្កឲ្យមានចំនួនរហូតដល់បានប្រើអំពើហិង្សាបុរសជាជនជាតិចិនបានបាក់ទ្វារឡានយកដូចដេញវាយបុគ្គលិកដឹកម្ហូបអនឡាញរត់ពេញផ្លូវហេតុការណ៍នេះបានកើតឡើងស្ថិតនៅបណ្ដាផ្លូវព្រះមុនីវង្សសង្កាត់បឹងកេងកងខណ្ឌបឹងកេងកងរាជធានីភ្នំពេញនៅវេលាយប់ថ្ងៃទី29ខែឧសភាឆ្នាំ2024វីដេអូនេះអនុញ្ញាតឲ្យបងប្រុសទេពពុនបាទប្រជាជនគឺទេបងបងបងបាទប្រជាជនគឺការនេះខ្ញុំអាចចោលតិចតួចទេមិនដាល់ហើយជនជាតិចិនខាងលើមានការខឹងសម្បាហើយក៏មានការទៀងយកដូចឲ្យវាយបងបងជាអ្នកដឹកជញ្ជូនអីចឹងបាទប្រជាជននេះមកដូចនេះទៅមកព្រិមមិនអោយនេះមានស្រាប់ទេបើហេតុដុំលើកអើទេហ្នឹងខ្ញុំចុចទូរស័ព្ទទៅមើលមិនខ្វល់ពីអ្នកណាមកវិក្រមខ្វល់អត់ខ្វល់ហ្នឹងហ្នឹងហើយសំខាន់ឯងចុចទូរស័ព្ទទៅហ្នឹងហើយសំខាន់ឯងទេសិនអ្នកណាស្ទេទេទៅដល់គេបុកហើយបានអេអេស្នាមអត់ពីក្រោយនេះដែរគាត់ជីជីជប់ឆ្ងាក់ហ្មងបាទអូបាននេះដែរគាត់ជីជីគាត់ឈប់បាទតែខ្ញុំគេគេទៅខាងនោះតអូអន្តរទៅបងប្អូននេះខ្ញុំជីតាគ្នាសងខាងគ្រប់មួយគ្នានឹងអូឡើយបងប្អូនចាំទៅណាមកដែរតែបែបហ្នឹងអូតាពីបាត់ហ្នឹងបាទក្រុមជម្រាបសួរទៅកាន់ប្រិមត្តទូតនិជនជាទីក្រុមក្នុងគណៈវេលាអាយុបាទម៉ោង11ត្រូវនឹងថ្ងៃទី30ខែឧសភាឆ្នាំ2024ខ្ញុំបាទទេពុនរួមនឹងក្រុមការងាររបស់ TPU កំពុងតែមានវត្តមានដូចស្ថានតាមដោយលើព្រះមនីវងគេថាសកាត់បឹងកងខណ្ឌបឹងកងរីទលីព្រំពេញគេយើងទទួលបានករណីគ្រោះថ្នាក់ចរាចរណ៍មួយគឺរវាងម៉ូតូបងប្អូនដែលជាអ្នកដឹកម្ហូបអនឡាញ Eget បាទនិងរថយន្តដែលបបតដោយជនជាតិចិនបាទគឺបានតែប៉ះនេះហើយបានតែជនជាតិចិនខាងលើនោះគឺបានដកដួយមកគឺបំរុងនឹងវាយបំបែកក្បាលតែជនរងគ្រោះជាតិព្រៃមើលទៅកសិជនយើងបាទឥឡូវក៏សូមឲ្យធ្វើការសាកសួរអូនៅបងសុំសាកសួរទីមើលហាក់ការនោះយ៉ាងម៉េចដែរមិញមិនជិះដល់ការដកដួយដកឲ្យវាយក្បាលខ្លួនឯងឡានឈប់ដាក់ផ្លូវអូឡានឈប់ដាក់ផ្លូវបាទឈប់ចុះទៅសាមបាទហើយទៅពេលតោមកជិះមកគាត់មកបងប្អូនត្រូវហើយបានឡានឯងសាមអូបាទវាឈប់ចុះទៅសាមហើយទៅពេលនេះវាចុះទៅវាចុះដកដួយទៅឲ្យវាយខាងខាងជួញបាទដួយដួយនេះត្រាប់ដែរដួយហ្នឹងមិញខាងយើងដាក់ហ្នឹងបាទណាដួយណាអត់មានដកដួយនឹងវាយក្បាលខ្លួនឯងបាទបាទបាទហើយមានបានវាយមានបានវាយនោះបាទបាទជិះរកអីបាទដាក់មកដួយនេះទៅមកព្រិមមិនអោយនេះមានស្រាប់ទេបើហេតុដុំលើកអើទេហ្នឹងបានឈប់ដាក់ហើយហ្មងជួយជួយតែជួយទូសັບធ្វើហ្នឹងឯងយ៉ាងហ្នឹងហើយតែពេលនេះតោមិនជីមកអប់ជួយទូសັບទៅមើលមិនខ្វល់ពីអ្នកណាមកវិក្រមខ្វល់អត់ខ្វល់ហ្នឹងឯងហ្នឹងហើយសំខាន់ឯងជួយទូសັບទៅហ្នឹងឯងសំខាន់ឯងទេសិនអាណាស្នេហ៍ទេទៅដល់ពេលគេបុកហើយបានអេអេស្នាមបាទអញ្ចឹងខោពីអេអេបុកហើយបានអេអេស្នាមហើយចុះមកវាយខ្លួនឯងអត់មាននិយាយហេតុផលអីអត់ទេបាទលេចេទៀតអូចេចេណាមិនចេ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 ម៉ែទៀតណែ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 បាទនេះបាទអាប្រិមមិនបាច់ចាប់អេបាទអាគ្នាក៏ណានេះលើឡានមិញមើលទៅមិនទៅណាបាទឯងម្នាក់ឯងនេះអូម្នាក់ឯងនេះតែត្រៃយ៉ាងហីគាត់គាត់ដល់គេគាត់ជីជប់ឆ្ងក់ហ្មងហើយបុកពីក្រោយហ្មងបុកណែយើងយើងបុកគាត់ពីក្រោយដែរគាត់ជីជីជប់ឆ្ងក់ហ្មងបាទអូបាននេះដែរគាត់ជីជីគាត់ឈប់បាទតែខ្ញុំគេទៅខាងនោះតោះអូអន្តរទៅបងប្អូននេះខ្ញុំជីតាគ្នាសងខាងគ្រប់មួយគ្នានេះអូដល់បងប្អូនចាំទៅណាបាទតែបែបហ្នឹងអូតាពីបាត់ហ្នឹងបាទអូបាទអរគុណតែមកជួយយើងបាទមើលទៅសបងគាត់ជួយចឹងហ្នឹងសបងហ្នឹងបាទអូនេះដៃដូចណាមើលអូបាទបាទបាទអូអូអូនេះបាទតោងតោងដូចមកមកមកអត់ខ្វល់ទេបាទអេបាទកាចហ្មងណាទៅទៅយើងអីអូវាយទៅមិនអូតោរត់រត់រត់បែរអត់រត់បាច់ដូចធ្ងន់ណាអូនឯងកាន់មើលមើលយកអ្នកចាប់ទៅអូនឯងចាប់ជាប់ហ្នឹងបាទបើចាប់ជាប់អូទៅមកវាយណៃអូនឯងនិយាយថាគាត់ទៅវាយខ្ញុំកាក់ឡានគាត់រហើយទៅដល់ពេលគាត់បីគាត់ទៅវាយខ្ញុំបាទបងយើងបានដាក់កំភ្លើងដែរទៅបងបានកំភ្លើងភ័យដែរណារត់ទេរត់ទេមិញហ្នឹងអត់ទេដល់ណាអត់ទេបងហើយ
មិនតោងទៅតោងអីយកខ្លាយកំភ្លើងនេះអីទាំងបងគាត់នេះអត់នៅទេបាទអង្គការគាត់ណាហេតុកំភ្លើងនេះមួយមកមកខំទៅឲ្យវិញទៀតហ្នឹងបាទហើយឲ្យយកតោងណាបាទជិះចិនហ្នឹងគាត់ទៅប៉ះបើសបីអូឥឡូវសមត្ថកិច្ចគាត់ខត់ហើយណាបាទជួយនឹងគ្រូគាត់ទៅពេទ្យបាត់ហើយទៅពេទ្យបាត់ហើយវិញនិយាយអាការៈទៅត្រូវខ្លួនណាអូធ្វើកន្លែងណាបងនេះធ្វើនេះហើយនៅក្នុងធុំចុកវានិយាយអាការៈក្បាលទៀតអូខេបាទហើយប្រិមត្តទៅជនយើងបាទនេះហើយប្រិមត្តហើយយើងឃើញស្រាប់ហ្នឹងម៉ូតូហ៎ម៉ូតូគាត់បានបានគាត់ជិះហើយគាត់ជិះហើយគាត់បាទរថយន្តអ្នកជន់ចិត្តចឹងហ្នឹងបើតាមការបញ្ជាក់ពីគាត់គេថាគាត់ជិះហើយជិះគាត់ឈប់ទូសាប់ងក់បាទហើយគាត់ជន់ទូសាប់អាប្រិមជនជន់ចឹងដែរមិនដាល់ឲ្យបងអូនគាត់ដល់ខាងក្រោយហ៎បាទគាត់អត់សើមិនដាល់ឲ្យគាត់បុកបាទអូជន់ក្នុងគ្រួយនេះជន់ក្នុងគ្រួយប្រិមឥឡូវគាត់មកអូនយកគាត់ទៅពេទ្យសើសើនេះអត់ថាអោយយកឲ្យបងគាត់សម្រាកនោះសម្រាកទៅពេទ្យទៅមុនផងឥឡូវបើថាគាត់អាយុទៅបានយកគាត់ទៅផ្ទះទៅបាទលើអីទេបាទយកទៅកែវយកទៅកែវតោះយកទៅកែវតោះអូបាទគ្នាឡើងសើប្រិមិត្តទានជនយើងមកជន់ក្នុងគ្រោះបាទបាទនេះសាកលេខម៉ូតូបងប្អូនបងខាងលើនេះប្រាក់សាកលេខឯភ្នំពេញ1 KU បាទ6340ប្រិមិត្តទានជនយើងបាទយើងឃើញនៅឯអតិថិភាពជាក់ស្ដែងបាទបើតាមការបញ្ជាក់ថាគាត់ឈប់នៅក្រាបលើនេះហើយបងប្អូនគាត់មកគាត់ជិះមកបានបុកពីខាងក្រោយបាទប្រិមិត្តបាទនេះហើយហើយរថយន្តបងជន់ចិត្តចិនខាងលើនេះប្រិមិត្តទានជនយើងបាទនេះអូនេះខូចខាងនេះប្រិមិត្តអត់នេះបាទវាយស្តុកវាយអីបាទហើយណែអាភ្នំពេញបាទអា BBC 2973ប្រិមត្តទានជនយើងបាទបោះទៅដល់ជនចិត្តចឹងថាគាត់តែម្នាក់ទេបាទតែស្ទុបបាទចុះមកពីលើឡានហ្នឹងគឺដកបាទណែដូចហ្នឹងរបវាយវាយក្បាលបាទហើយបងប្អូនបងខាងលើគាត់បានធ្វើការខត់ឡានគាត់ប្រិមត្តទានជនយើងយ៉ាងណាមិញពុំមែនទេយើងបានធ្វើការសាកសួរហើយបងប្អូនដែលជនចិត្តខ្មែររបស់យើងបាទយើងអាចបានស្ដាប់ការបោះស្រាយរបស់ជនចិត្តខាងលើទេបាទមកដឹងថាហើយយ៉ាងម៉េចយ៉ាងម៉ាទៀតយើងមិនដឹងបាទនេះយើងបានព័ត៌មានមកតាមមកខាងប្រិមត្តជនយើងដែលសារទៅជនចិត្តចឹងយើងអាចបានធ្វើការសាកសួរគាត់ប៉ុន្តែយើងមានវីដេអូជាផុសតាងដែលបានថតបានពីបងប្អូនដែលអ្នកជាអ្នកដឹកម្ហូបអនឡាញនិងវិជាប្រវត្តិប្រិមត្តជនយើងដែលដកមកដែលថតទៅឃើញសកម្មភាពថាជនចិត្តចឹងគឺពិតជាបានរួមបង្កបញ្ហាហិង្សាយកដួយមកវាយទៅលើពួកគាត់ពិតមែនប្រិមត្តជនយើងនេះជាផុសតាងមួយដែលយើងធាននិយាយនិងអះអាងនិងបញ្ជាក់ថាជនចិត្តខាងលើគឺពិតជារួមបង្កហិង្សាទៅលើបងប្អូនអ្នកដឹកម្ហូបអនឡាញខាងលើប្រិមត្តជនយើងដែលសារទៅគាត់មានម្ហូបអនឡាញហើយយើងអត់ដឹងថាគាត់បាទខ្មែរហីចឹងនិយាយមិនស្ដាប់គ្នាបាទទោះជាបងប្អូនខាងលើនេះចេះគាត់ដាក់បានទេបាទប៉ុន្តែគាត់មានមូលហេតុដែលត្រូវចេះប្រិមត្តបាទចរាចរយើងដោះស្រាយតាមចរាចរបាទបើមិនទេយើងបកទៅជាហាន់សាមួយទៀតវាទៅជាបាត់ល្មើសព្រំតាន់មួយបាទអាពាក់ព័ន្ធនឹងលើច្បាប់បាទធ្ងន់ធ្ងរហើយប្រិមត្តជនយើងពួកអីហាន់សាបាទគឺមិនគ្រប់គ្រងក្នុងការឲ្យប្រើប្រាស់ទេប្រិមត្តជនយើងឥឡូវគឺយកថាកំពុងតែមានការលុបបំបាត់បាទនៅក្រុមក្មេងដំណើងក្រុមក្មេងស្ទាវបាទហើយយ៉ាងខ្លាំងតែម្ដងប្រិមត្តជនយើងបាទយើងឃើញថារយៈពេលចុងក្រោយនេះបាទពាក់ព័ន្ធនឹងអំពើហ៊ុនសែនដែលបង្កឡើងដល់ក្រុមក្មេងស្ទាវក្មេងដំណើងហើយផ្សេងៗនេះយើងឃើញថាមានការរៀបស្ងាត់អនថយបន្តិចហើយបាទក៏ឲ្យពីមានសំណាក់ការរបស់អាយដាមស្នងការគឺអាយដាមជួនរិនបាទក៏ដូចជាបាទអាសម្ដេចបវរធិបតីហ៊ុនម៉ាណែតដែលលោកបានប្រកាសឲ្យមន្ត្រីបាទគ្រប់ទូតយ៉ាងរាជធានីខេត្តតែម្ដងបាទរឹតបន្តឹងរាល់សកម្មភាពក្មេងដំណើងសូមឲ្យដាក់ឲ្យខ្លាំងបាទឲ្យសូមតែឲ្យច្បាប់ដាក់ខ្លាំងហើយក្រោយពីសម្ដេចធ្វើការប្រកាសមកគឺថាយើងរៀងស្ណាត់បាទរៀងស្ណាត់រៀងអនថយបន្តិចព្រមទៅទាំងជួយយើងបាទបាទអរគុណណាស់ប្រិមិត្តឥឡូវនេះយើងទុកបាទអាទូរនីតិនេះជួយទៅខាងកម្លាំងសមត្ថកិច្ចជំនាញផ្នែកចរាចរណ៍យ៉ាងណាមិញអត់តន់ឃើញកម្លាំងសមត្ថកិច្ចចរាចរណ៍គាត់ចុះមកទេតែប្រិមិត្តទូទាំងជួយយើងឲ្យខ្ញុំយ៉ាក់ស្ដាយមានអូនផងលើមានគាត់រងរបួសបាទសូមចូលមិនទៀតឥឡូវគឺក្រោយពីចេញមកពីពេទ្យដែររបួសស្នាមហើយគឺមិត្តគេបកគាត់ទៅសម្ញនៅផ្ទះដោយសារតែគាត់អត់ចង់សម្ញនៅក្នុងពេទ្យទេប្រិមិត្តទូទាំងជួយយើងហើយចំណែកជនជិតឈិនខាងលើក៏បានកម្លាំងសមត្ថកិច្ចឲ្យលោកគាត់ធ្វើការគ្រប់ខ្លួនបញ្ជូនទៅកាន់តែប៉ុស្តិ៍ដើម្បីឲ្យធ្វើការដោះស្រាយទៅតាមផ្លូវច្បាប់ប្រិមត្តសម័យបងប្អូនយើងបើកបងបង្កើនស្មាតដីគ្រប់ច្បាប់ចរាចរណ៍និងប្រុងប្រយ័ត្នជាពិសេសពេលដែលសរងសម័យតាមកំបាត់បងច្បាប់ទេប៉ុនក្នុងក្រុមការងារធ្វើសេចក្តីរាយការណ៍ពីកន្លែងគាត់ហើយសូមអរគុណសូមគោរព